អានិយ័តជំន ريب សួរលោកលោកស្រីនៅនាងកញ្ញាប្រិមត្តអ្នកស្ដាប់ជាទីមេត្រីក្រុមការងារវាយវិលត្រឡប់មកជួបលោកអ្នកសាជាថ្មីនឹងនាំមកនូវជាមួយនិងប្រតិការព័ត៌មានអន្តរជាតិសបុកបែបនិងទាន់ហេតុការណ៍ជូនទីកាន់លោកអ្នកដើម្បីកម្ពុជាខាត់ពេលលីសូមប្រិមត្តតាមដានស្ដាប់ជាមួយនិងប្រតិការព័ត៌មានអន្តរជាតិដែលមានជាបន្តបន្ទាប់ដូចតទៅរបបសឹកនេះកែលៃឡើងហើយបានសម្រាប់ទាំងម្ដាយនិងក្មេងអាយុ15ឆ្នាំបើកទឹកបទលពីនេះ ចំនួនអ្នកស្លាប់ការឡើងដល់250នាក់ហើយចំនួនជនស៊ីវិលដែលត្រូវបានសម្បសម្រាប់ប័ណ្ណបងជីវិតដោយសាររបបយោធារបស់មីយ៉ាន់ម៉ាបានការឡើងដល់250នាក់ហើយបន្ទាប់ពីមະដាយរបស់សិស្សវិទ្យាល័យម្នាក់រួមទាំងកូនរបស់គាត់3នាក់ទៀតបានស្លាប់ប័ណ្ណបងជីវិតដោយសារពួកយោធាទាំង3នាក់នេះគឺស្ថិតនៅក្នុងចំណោមមនុស្សទាំង7នាក់ដែលត្រូវបានកងកម្លាំងសន្តិសុខបាញ់សម្ស្លាប់នៅយប់ថ្ងៃសុកនិងថ្ងៃសៅរ៍ចាប់តាំងពីដើមខែគំភៈមករបបយោធាបានធ្វើការបង្ក្រាបយ៉ាងសាហាវទៅលើក្រមបត្តិករនៅទូតទាំងប្រទេ ដែលប្រឆាំងទៅនឹងការគ្រប់គ្រងរបបសឹកយោធាកងកម្លាំងប្រដាប់អាវុធរបស់មីយ៉ាន់ម៉ាបានដណ្ដើមអំណាចពីគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យរបស់លោកស្រីអ៊ុងសាំងស៊ូជីនៅក្នុងការធ្វើរដ្ឋប្រហារមួយកាលពីថ្ងៃទី1ខែកុម្ភៈការឆ្លើយតបដល់សហ ਹ កខុសខើរបស់របបនេះមកលើក្រុមប្រឆាំងស៊ីវិលបានធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់សមាគមអន្តរជាតិដែលណប់ឲ្យមានការថ្កោលទោសពីអង្គការសហប្រជាជាតិនិងមេដឹកនាំនានានៃບັນដាប្រទេសលោកខាងលិចក៏ដូចជាមេដឹកនាំមួយចំនួនទៀតនៅអាស៊ីអាគ្ន ថ្ងៃអាទិត្យនេះគឺជាសัปดาห์ទី7ហើយនៃការតវ៉ាប្រឆាំងនឹងរបបនេះទោះបីជាមានការបង្ក្រាបយ៉ាងហោចឈៀមនិងការចាប់ខ្លួនក៏ដោយក៏ការតវ៉ានៅថ្ងៃអាទិត្យទូទាំងប្រទេសនេះបានបង្ហាញឲ្យយើងមើលឃើញថាចលនាប្រឆាំងរបបនេះມັນមានការធំថយចុះឡើយកុមារាអង្គការតុតអាយុ15ឆ្នាំរស់នៅក្នុងសង្កាត់ខាត់ទីតានៃទីក្រុងយ៉ាងគូនបានបង្ហាញថាការដែលគាត់នៅរស់មានជីវិតនៅឡើយអ្នកជិតខាងរបស់គាត់ដែលជាសិស្សវិទ្យាល័យដូចគ្នាបាននិយាយថាគាត់គឺជាក្មេងប្រុសម្នាក់ដែល កម្ពុជារូបដែលបានចូលរួមក្នុងរាល់ការតវ៉ាប្រឆាំងនឹងរបបសឹកភូមិនៅក្នុងតំបន់ចាប់តាំងពីខែកុម្ភៈមកអ្នកស្រុកបានរាយថាពួកទាហាននិងប៉ូលីសបានសម្ដែងចោទទៅក្នុងសង្កាត់របស់ពួកគេប្រហែលជាម៉ោង3:00រសៀលនៅពេលដែលក្រុមអ្នកតវ៉ារួមនឹងកុមារាអង្កាឫទ្ធបានបំបាយគ្នារួចហើយសាកសីម្នាក់បានប្រាប់ទៅកាន់សារព័ត៌មានសារព័ត៌មានឌីខាពួកគេបានបាញ់រះទៅលើពួកបាតុករប្រហែលជាជិត10នាទីគ្រប់កំភ្លើងមួយគ្រាប់របស់ពួកយោធា បានត្រូវផ្ពោះរបស់កូមារាអង្កលិត t ហើយបានធ្លីចេញទៅក្រៅក៏របស់គាត់បើទោះបីជាគាត់ត្រូវបានបញ្ជូនទៅកម្មវិធីពិភពចំណាក៏ដោយក៏មិនអាចជួយឲ្យក្មេងប្រុសនោះគេចផុតពីសេចក្តីស្លាប់បានដែរគាត់បានខ្លាយទៅជាក្មេងប្រុសមួយហើយដែលមានអាយុតិចជាងគេនៅក្នុងចំណោមមនុស្សចាស់ដែលនាំគ្នាធ្វើបាតកម្មប្រឆាំងនឹងរបបសឹកភូមិពុនបានមកមុននេះពេលដែលសិស្សវិទ្យាល័យត្រូវបានកងកម្លាំងសន្តិសុខវាបង្ក្រាបលោកកោតតិតផាន់សូអាយុ28ឆ្នាំឯនោះវិញក៏ត្រូវបានកងកម្លាំងសន្តិសុខទាំងនោះបាញ់ស ខ្លុកឈៀមនៅកយ៉ោកយ៉ាងដែលមានទីតាំងស្ថិតនៅក្នុងទីប្រជុំជនយ៉ាងវីនៅក្នុងទីក្រុងយ៉ាងគូនក្រុមគ្រួសាររបស់គាត់បានធ្វើពិធីបុណ្យសពឲ្យគាត់យ៉ាងប្រញាប់ប្រញាល់ក្នុងរយៈពេលប្រមាណម៉ោងបន្តពីគាត់បានស្លាប់ព្រោះពួកគេខ្លាចថាប៉ូលីសនឹងទៅហ៊ាន អាចន we ឹងមកចាប់ពួកគាត់ទៅនាងស្រីម៉ាឡាម៉ាលាវីអាយុ39ឆ្នាំបានចាញ់ពីផ្ទះរបស់គាត់ដើម្បីចង់ដឹងខារតើមានរឿងអ្វីកើតឡើងនៅពេលដែលនាងបានលើស្នូកកំព្លើងនៅក្នុងសង្កាត់របស់នាងកាលពីយប់ថ្ងៃសកលោកស្រីបាននិយាយថាពួកប៉ូលីសនឹងតិហ៊ានវាបានវាជាធ្វើបាបទៅលើមនុស្សដែលបានដើរតាមផ្លូវដែលមិនគោរពតាមរបបពួកយោធានាងបានព្រមតែឈរមើលតែប៉ុណ្ណោះគូអីស្រុតជឹកខ្លះមិនហ៊ានរត់ចូលទៅជួយឡើយសាស័យមេធ្យៈបានប្រាប់ថា នាងបានដុតចង្គង់ហើយអងបွားពួកគេក៏ចាប់រុកនាងទៅចំណែកឯម៉ាដាយដែលមានកូន3នាក់ក៏ត្រូវបានវាយចំផ្លូវនិងអ៊ូយូក៏ទៅបាត់លុះដល់ព្រឹកថ្ងៃសៅរ៍ក្រុមគ្រួសាររបស់នាងក៏ត្រូវបានគេប្រាប់ឲ្យទៅយកសាក់សប់របស់នាងនៅលើមុខសាក់សប់របស់នាងមានស្នាមជួមយ៉ាងខ្លាំងសមាជិកសហជីពបានដុតឃើញសាក់សប់នាងហើយបានប្រកួតទៅឲ្យគ្រួសារនាងធ្វើបន់ហើយបាននិយាយថានាងត្រូវបានធ្វើទារុណកម្មដល់ស្លាប់នៅក្នុងអមឡុងពេកកំពង់ចុកខំក្រាំងនៅយុបដដាក្នុងទីក្រុងយ៉ាងកនលោកកូខៅសានិងលោក ខ្ញុំយុវមានអង្គអាយុ27ឆ្នាំលោកត្រូវបានកេះដាក់ឲ្យបំពេញកាតព្វកិច្ច សង្កេតខ្លោមមើលដើម្បីជួនដំណឹងដល់ប្រជាជនក្នុងករណីដែលមានការវាយឆ្មក់ពេលយប់ដែលក្រុមចោរនិងក្រុមតិហ៊ាននៅក្នុងទីក្រុងឡង្កាជាពួកតិហ៊ាននិងប៉ូលីសបានបោកដល់ប្រហែលម៉ោង10:30នាទីនិងបានចាប់ដាំបាញ់រះលោកកបបានបន្តទៀតថាលោកគោមយោមយិញអងត្រូវបានបាញ់សម្ឡាប់នៅពេលដែលគាត់ប្រញាប់ទៅជួយលោកគោកយ៉ាវសាដែលត្រូវបានគេវាយចំក្បាលគាត់ត្រូវបានគេវាយចំដៃហើយគ្រូពេទ្យបាននិយាយថាគ្រប់កំភ្លើងត្រូវបានចាក់ចូលទៅក្នុងសួតនិងបេះដូងរបស់គាត់ប៉ុន្តែទូរទស្សន៍មួយយ៉ាងមឌីធីវ ដែលគ្រប់គ្រងដោយពួកយោធាបាននិយាយថាបរិះ២នាក់បានស្លាប់នៅពេលដែលហេតុនឹងប៉ូលីសចោលទឹកបង្ក្រាបនោះគឺជាការបាញ់ប្រមៀនតាមបំផៃដល់អ្នកដែលហ៊ានវិយប្រហារមកលឺកងសន្តិសុខនៅក្នុងទីក្រុងឡាំងគីយ៉ាតែប៉ុណ្ណោះនៅក្នុងទីប្រជុំជនរកយកក្នុងប្រទេសមីយ៉ាន់ម៉ាលោកកូនណាស់លីនអងអាយុ26ឆ្នាំបានប្រឈមមុខនឹងជោគវាសនាដូចនេះនៅពេលដែលលោកកំពុងបំពេញកាតព្វកិច្ចយាមនៅក្នុងសង្កាត់នៅយុបថ្ងៃសក់កាលពេលថ្ងៃស្អាតនៅក្នុងទីក្រុងបាងកក ទីក្រុងមួយដែលមានទីតាំងស្ថិតនៅ phía ខាងជើងនៃទីក្រុង Yangon បារោម្នាក់ត្រូវបានបញ្ញសម្រាប់បន្ទោពីរោគគាត់ត្រូវបានគេវាចុំក្បាលចំណែកឯមនុស្ស3នាក់ទៀតបានរងរបួសដោយសារតការបាញ់កំភ្លើងពីសំណាក់ក្រុមគំរាមសន្តិសុខអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីយ៉ូកូតូរេសកាលពីថ្ងៃសៅរ៍ក៏បានថ្កល់ទុះយ៉ាងខ្លាំងចំពោះអំពើហឹង្សាដែលបានកើតមានឡើងដល់ពួកយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ា លោកបាននិយាយថាពួកយោធានៅតែបន្តប្រឆាំងនឹងការអំពាវនាវរួមទាំងក្រុមប្រឹក្សាសន្តិសុខដើម្បីបញ្ចប់ការរំលោភសិទ្ធិមនុស្សជាមូលដ្ឋាននិងเตรียมទីឲ្យវិលត្រឡប់រកមាគីប្រជាធិបតេយ្យវិញលោកបានបញ្បន្ថែមទៀតថាការឆ្លើយតបជាបន្តបន្ទាប់របស់អង្គ្រន្តជាតិដែលមានសភាពសាមគ្គីគ្នា គឺជាការចាំបាច់បំផុតការបង្ក្រាបយ៉ាងសាហាវព្រៃផ្សៃរបស់យោធាទៅលើក្រុមអ្នកប្រឆាំងត្រូវបានប្រធានាធិបតីឥណ្ឌូនេស៊ីគឺលោក Joko Widodo និងនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោក Bow Yidin Hassan បានអំពាវនាវឲ្យមានកិច្ចប្រជុំកំពូលអាស៊ានពិសេសមួយដើម្បីដោះស្រាយបញ្ហានេះជាបន្ទាន់ជំន្នាក់ឯសមាជិក3នាក់នៃមូលនិធិមនុស្សធម៌ខុងការីដែលមានមូលដ្ឋាននៅទីក្រុង Yangon រួមទាំងប្រធានរបស់ខ្លួនត្រូវបានកងកម្លាំងសន្តិសុខនៅក្នុងទីក្រុង Rangiyia ធ្វើការចាប់ខ្លួននៅព្រឹកថ្ងៃអាទិត្យទៀតផងសពរដ្ឋសធននេះត្រូវបានបងកាត់ឡើងដោយអតីតអ្នកសារព័ត៌មានមាសាហោ ដែលផ្តល់សេវាព្យាបាលវិជ្ជាឯកទេសស្បៀងអាហារនិងពិធីបនសពដល់ប្រជាជនក្រីក្រឡាំងជីយ៉ាមានតំបន់អូសកម្មធំជាងគេនៅក្នុងទីក្រុងយ៉ាងកោនហើយក៏ជាកន្លែងដែលមានកម្មការចំណាក់ស្រុករួបសែអ្នកដែលភាកច្រើនគឺនោះនៅក្នុងទីលំនៅតាមទីប្រជាជនការពេលថ្ងៃអាទិត្យសប្តាហ៍មុននេះប្រជាជនប្រហែលជាប្រមាណ50អ្នកបានបាញ់សំឡាប់ដល់កងកម្លាំងសន្តិសុខនៅក្នុងការបង្ក្រាបក្រុមបាតកម្មប្រឆាំងទៅនឹងរបបតាមក្រុមក្រុមនេះក៏ជួយសង្គ្រោះក្រុមបាតកកដែលរងរបួសផងដែរបន្ទាប់ពីការបង្ក្រាបបាតកកប្រជា និងរបបសឹកក្រុមអ្នកស្ម័គ្រចិត្តជួយសង្គ្រោះនឹងអង្គការសុខភាពសង្គមដែលផ្ដល់សេវាមនុស្សធម៌ដល់ក្រុមបាត់តកដែលរងរបួសទាំងនេះត្រូវបានវាយប្រហារនិងខំឃ្លួនដោយកងកម្លាំងសន្តិសុខកាលពីថ្ងៃទី3ខែមីនាកន្លងទៅធ្លាប់មានអ្នកស្ម័គ្រចិត្តចំនួន4នាក់នៅខាងជើងអូក្លាបាក្នុងទីក្រុងយ៉ាងគោនក៏ត្រូវបានវាយដំជាមួយនឹងកំភ្លើងវាយហើយបន្តមកត្រូវបានប៉ូលីសប្រជាគតប្រក័ណ្ណចាប់ខ្លួននៅក្នុងពេលបង្ក្រាបបាត់តកជាមួយគ្នាផងដែរយុទ្ធជនសង្គ្រោះអន្តររបស់សពរស្សធ គាត់ត្រូវបានបំផ្លាញដោយកម្លាំងសន្តិសុខដែរគួរឲ្យដឹងថាការពេលយប់ថ្ងៃអាទិត្យប្រជាជនភូមិមានជាច្រើនពាន់អ្នកបានជួបជុំគ្នានៅតាមទីក្រុងធំធំដើម្បីរំលឹកវិញ្ញាណអក្ខរ័ណ្ណដល់ប៉តកោដែលស្លាប់ ដោយការបង្ក្រាបយ៉ាងហឹង្សាបំផុតរបស់កងទ័ពក្នុងចំណោមទីក្ឃើញមានក្រុមគ្រូពេទ្យជាឆ្លះអ្នកក្នុងឯស្ថានពេទ្យពណ៌សដែលបានចូលរួមដង្ហែក្របួនដើម្បីបរាហាចំពោះការប្រាើកម្លាំងហូបប្រមាណ២សំណាក់សមត្ថកិច្ចមកលើបតកកស្លុតត្រង់គិតមិនត្រឹមពេលនេះមានមនុស្សប្រមាណ២៥០នាក់ហើយដែលបានស្លាប់នៅរដ្ឋកាឈិនភៀកខាងជើងបកអអស់នៃភូមិប្រជាជនជាច្រើនរាប់ពាន់នាក់បានមកជួបជុំគ្នាក្នុងវេលាយប់ថ្ងៃសៅរ៍ឈានចូលថ្ងៃអាទិត្យដើម្បីអុជទៀនរំលឹកវិញ្ញាណក្ខន្ធដល់អ្នកដែលស្លាប់ដោយការបង្ក្រាបរបស់សមត្ថកិច្ច នៅក្នុងទីក្រុងបាត់ដាលេភៀកកណ្ដាលប្រទេសដែលជាទីក្រុងធំទី២វិញប្រជាជនបានបន្តជួបជុំគ្នាសឹងទទួលភ្លឺដែលមានការចូលរួមពីក្រុមគ្រូពេទ្យក្រុមគ្រូបង្រៀនបុគ្គលិកធនីកានិងបុគ្គលិកសេវាដឹកជញ្ជូនផ្លូវដីជាដើមរួមទាំងមានសរសេរនៅលើបដាថាសង្គ្រោះធនៈដឹកនាំរបស់យើងសង្គ្រោះអនាគតយើងទាំងនេះគឺជាក្លៀដែលមានសរសេរនៅលើផ្ទាំងបដាក្រណាត់របស់ប្រជាជនភូមិអំតតែដោយពលលឿនក្រហមច្រាលច្រាលស្រ្តីមេនៈដែលជាគ្រូពេទ្យបានខ្លែងប្រាប់នៅយកបរិមានបារាំងថាក្រុមគ្រូ ទាំងអស់មានសក្តីខ្លាហានមិនខ្លាចឈាមប្រជាជន ដែលពួកយោធាបានមង្ហោនោះទេសូមបញ្ជាក់ថាគិតចាប់តាំងពីថ្ងៃទី1ខែកុម្ភៈមកគឺមានបត្តកកភូមិប្រមាណ250នាក់ហើយដែលត្រូវបានស្លាប់ដោយក្រុមកំភ្លើងរបស់សមត្ថកិច្ចនេះបើផ្អែកតាមទូររលេខរបស់សមាគមជួយអ្នកទស្សនយោបាយនៅភូមិប្រភពដដែលនេះបានអះអាងថាទូររលេខអ្នកស្លាប់អាចមានច្រើនជាងនេះដោយសារតែប្រមាណថ្ងៃចុងក្រោយមួយនេះកងតពភូមិបានចាប់ខ្លួនមនុស្សច្រើនអ្នកណាស់ហើយមួយចំនួនធំបានបាត់ដំណឹងសូនឆឹងដោយលាយនៅក្នុងទីក្រុងរ៉ាងគុនអញ្ញាធិបបានចេញច្បាប់អញ្ញាសឹកធ្វើឲ្យ ប្រជាជនមានការភ័យបារម្ភជាខ្លាំងសង្កាត់មួយចំនួនធំបានคล้ายទៅជាស្រមោលរដ្ឋភូមិប្រយុទ្ធយ៉ាងអនាធិបតេយ្យរវាងក្រុមបាតុករនិងសមត្ថកិច្ចដែលបាញ់រះមិនយងយដៃប្រជាជននៅក្នុងទីក្រុងរ៉ាងគន់បានអាសង្ខាពួកគេបានរងក្នុងការគំរាមកំហែងសម្ lots បាញ់២សំណាក់អាញាធរប្រៀបបីដូចជាជនឧទ្ទាមក្នុងសង្គ្រាមស៊ីវិលទាំងដែលពួកគេគ្មានអាវុធសោះនៅតាមស្ថានីយ៍រថភ្លើងពួកគេសង្កេតឃើញថាប្រជាជនភូមិជាច្រើនអ្នកកក់កញ្ញធ្វើដំណើរចាក់ចែងពីក្រុងរ៉ាងគន់ដោយសារតែពួកគេមិនចង់បន្ត រស់នៅនៅក្នុងភ ীপ ភ័យខ្លាច ដោយគ្នានេះដែរអញ្ញាធម៌ថៃនិងអឌីបបានលើកឡើងថាគេសង្កេតឃើញប្រជាជនភូមិបានភៀសខ្លួនចោលទៅក្នុងទឹកដីគេកាន់តែច្រើនសូមរំលឹកថាទូបីមានការតតកោតទុះនិងទនកម្មពីសំណាក់លោកខាងលិចក៏ដោយតែកងទ័ពភូមិនៅតែធ្វើមិនដឹងមិនលឺមនុស្សប្រមាណជាង2300នាក់ហើយត្រូវបានចាប់ខ្លួនចំណែកមន្ត្រីគណៈបស្ពន្ធជាតិដើម្បីប្រជាធិបតេយ្យប្រឈមនឹងទោសក្បត់ជាតិដែលអាចប្រឈមនឹងជាប់ពន្ធនាគារ22ឆ្នាំចំណែកឯលោកស្រីអង្គសាំងសុជីវិញត្រូវតុលាការរបស់របបស នេះចាត់ពីប័ត្រប្រព្រឹត្តអំពេលពុករលួយដោយឡែកយើងងារមកមើលកលានុពដ្ឋនិងកលានុពដ្ឋជការឯណេះវិញគឺក្រុមគ្រូពេទ្យនិងកលានុពដ្ឋកលានុពដ្ឋជការមីជិនម៉ាបានធ្វើបដកម្មបន្តទៅទៀត ការដឹងហើយក្បួនក្រមបត្តកម្មដោយសន្តិវិធីរបស់ក្រមគ្រូពេទ្យនិងកលានុពដ្ឋាកកលានុពដ្ឋាកយេកាមីយេមានៅទីក្រុងម៉န္ដេលេទីក្រុងធំទី2របស់មីយ៉ាន់ម៉ាសារព័ត៌មាន AP បានសាយថាការធ្វើបត្តកម្មពីសំណាក់ក្រមគ្រូពេទ្យគឺជាការចាប់ផ្តើមបត្តកម្មថ្មីមួយទៀតនៅក្នុងប្រទេសមួយនេះជាមួយគ្នានេះផងដែរបត្តកប្រជាឆាំងនិងការធ្វើរដ្ឋប្រហារពីសំណាក់ពលរដ្ឋនៅទូទាំងប្រទេសនៅតែបន្តក្រមគ្រូពេទ្យនិងកលានុពដ្ឋាកកលានុពដ្ឋាកយេកា អ្នកក្រុមពិសេស8ស្លៀកពាក់ឯស្ថានជា8ដង្ហាយក្បួននៅទីក្រុងមန္ដាលេដោយខ្សែពីកស្លាវប្រឆាំងទៅនឹងការធ្វើរដ្ឋប្រហារនៅថ្ងៃទី1ខែកុម្ភៈក្រុមប៉ត្ទកោប្រឆាំងទៅនឹងការចាប់ខ្លួនលោកស្រីអងសាវសុជីនិងមន្ត្រីស៊ីវិលជាច្រើនរូបទៀតពីកំពុងយោធានៅក្នុងទីក្រុងមန္ដាលេគឺជាទីក្រុងដែលប្រមុខបំ ضم ក្រុមប៉ត្ទកោប្រឆាំងរដ្ឋាភិបាលចរន្តជាងគេបង្អស់ប៉ុន្តែប៉ុន្មានថ្ងៃចុងក្រោយនេះការធ្វើបាតកម្មបានថយចុះបន្តិចហើយការធ្វើបាតកម្មប្រឈមទៅនឹងអំពើហឹង្សា ជាបន្តបន្ទាប់បੰដាលឲ្យមានអ្នកស្លាប់ជាច្រើនក្រមវិស្វករនៅក្នុងទីក្រុងមန္ដាលេនៅថ្ងៃទី21ខែមីនាបានរៀបចំធ្វើបាតកម្មគ្មានមនុស្សជាយុទ្ធសាស្ត្រពេញនិយមដែលរៀបចំស្លាក់ពីដានតាមសាធិរណៈការធ្វើបាតកម្មពីសំណាក់ពលរដ្ឋមីយ៉ាន់ម៉ាទទួលបានការគាំទ្រពីសហគមន៍អន្តរជាតិមកទល់នឹងពេលនេះមានក្រុមបាតកោប្រមាណជាង250អ្នកហើយត្រូវបានបាត់បង់ជីវិតនៅក្នុងប្រទេសមីយ៉ាន់ម៉ាពាក់ព័ន្ធនឹងការធ្វើរដ្ឋប្រហារជាមួយគ្នានេះផងដែរក៏មានមនុស្សប្រមាណជាង2345អ្នកត្រូវបានយោធាចាប់ខ្លួនក្នុង ចាប់ប្រកាសទៅប្រិមត្តអ្នកស្ដាប់ជាទីមេត្រីយើងបញ្ជាក់នៅប្រតិការនៅប្រទេសមីយ៉ាន់ម៉ាត្រឹមប៉ុណ្ណេះសិនងាកនំអារម្មណ៍ប្រិមត្តអ្នកស្ដាប់មកតាមដានជាមួយនឹងរឿងរ៉ាវដែលកើតឡើងនៅប្រទេសកូរ៉េខាងជើងហើយនឹងម៉ាឡេស៊ីឯនេះវិញមន្ត្រីការទូតកូរ៉េខាងជើងវិច្ឆិកបងវិច្ឆាចេញពីម៉ាឡេស៊ីកាត់ប្តាច់គំនិតតំណងការបរទេសមន្ត្រីការទូតរបស់កូរ៉េខាងជើងបានចាកចេញពីស្ថានទូតនៅក្នុងប្រទេសម៉ាឡេស៊ីនៅថ្ងៃទី21ខែមីនាក្រោយពេលប៉ុន្មានថ្ងៃដែលទីក្រុងភូជាងប្រកាសកាត់ បដិធិដំណឹងទំនងជាមួយប្រទេសមួយនេះដោយសារតែការធ្វើបច្ចុប្បន្នជនជាតិកូរ៉េខាងជើងទៅកាន់សាធារណរដ្ឋអាមេរិកតាមការផ្សាយរបស់សារព័ត៌មានម៉ាឡេស៊ីមានរົດយន្តក្រុងដឹកមន្ត្រីនិងបុគ្គលកូរ៉េខាងជើងចំនួន33នាក់ចាក់ចេញពីទីក្រុងកូឡាឡាំពួរទៅកាន់អាកាសយានដ្ឋានដូវីលីមម៉ង11ថ្ងៃត្រង់ពេលវេលានៅក្នុងដំណើរកម្សាន្តគុំចិត្តរបស់កូរ៉េខាងជើងត្រូវបានមន្ត្រីការទូតដាក់ចុះការប្រយុទ្ធថ្ងៃទី20ខែមីនារៀបចំវិលត្រឡប់ទៅកាន់មាតុប្រទេសវិញដំណិធិដំណឹងរវាងកូរ៉េខាងជើងនិងម៉ាឡេស៊ី ពីប្រជុំមកតានតឹងដាក់គ្នារហូតឈានដល់ការកាត់ផ្តាច់ទំនាក់ទំនងការទូតកាត់ឡើងក្រោយពេលដែលឯអគ្គរដ្ឋទូតរបស់កូរ៉េខាងជើងគឺលោកគីមយូសុងបានក ал ទោះយ៉ាងខ្លាំងដល់ម៉ាឡេស៊ីបានធ្វើបេសកកម្មជន់ចិត្តកូរ៉េខាងជើងទៅកាន់សហរដ្ឋអាមេរិកការពីសប្តាហ៍កន្លងមកលោកបានបន្តទៀតថាសកម្មភាពទាំងនេះគឺជាយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកក្នុងគោលបំណងបំបាយបំបាក់ទំនាក់ទំនងម៉ាឡេស៊ីហើយនិងកូរ៉េខាងជើងនៅថ្ងៃទី19ខែមីនាទីក្រុងភូជុងយ៉ាងបានប្រកាស បាត់បេចដំណឹងការបរទេសជាមួយនឹងទីក្រុងកូឡាឡាំពួរក្រោយពេលដែលម៉ាឡេស៊ីធ្វើបាតសប្បានជន់ចិត្តកូរ៉េខាងជើងទៅសហរដ្ឋអាមេរិកដើជចប់ប្រកាន់ការលៀងលួយខ្មៅម៉ាឡេស៊ីបានតបតបឡើងវិញដោយចេញបញ្ជាឲ្យមន្ត្រីការទូតរបស់ខ្លួននៅកូរ៉េខាងជើងចាក់ចេញពីម៉ាឡេស៊ីក្នុងរយៈពេល48ម៉ោង ដំណាក់ដំណងការទូតរវាងប្រទេសទាំងពីរចាប់ផ្ដើមឡើងនៅឆ្នាំ1973រហូតមកទល់ពេលនេះឆ្នាំ2021ត្រូវបែកបាក់គ្នាបញ្ចប់ព្រឹត្តិការណ៍ប៉ូដេមីននៅកូរ៉េខាងជើងនិងម៉ាឡេស៊ីឥឡូវនេះនរមរំប្រិមិត្តបងប្អូនមកស្ដាប់ជាមួយនឹងព្រឹត្តិការណ៍នៅក្នុងទឹកដីនៃប្រទេសថៃឲ្យដេវិញប៉តិកម្មនៅក្បែរព្រះបរមរាជវាំងថៃរងរបួសចំនួន30នាក់មានក្រុមប៉តិកោជាង30នាក់បានរងរបួសនៅក្នុងការធ្វើប៉តិកម្មប្រឆាំងរដ្ឋអភិបាលថៃនៅក្បែរព្រះបរមរាជ រៀងថៃសារព័ត៌មានរយទើបានសាយថាកម្លាំងប៉ូលីសបានប្រើប្រាស់រទេះយន្តបាញ់ទឹកក្របបែបផ្សេងនិងក្របកំភ្លើងកៅស៊ូដើម្បីបង្ខំបបាយហ្វុងប៉តតកោដែលបានធ្វើឲ្យក្រុមប៉តតកម្មនៅយប់ថ្ងៃទី20ខែមីនារូបភាពដែលបង្ហោះនៅតាមបណ្ដាញសង្គមបានបង្ហាញឲ្យឃើញថាក្រុមប៉តតកោនិងប៉ូលីសប៉ះទង្គិចគ្នាដោយហឹង្សាឲ្យប៉តតកោខ្លះរត់ចោលម៉ូតូខ្លះគេចខ្លួនចូលទៅក្នុងភੁជលានដ្ឋាន កម so so and... ្លាំងប៉ូលីសបានឲ្យដឹងនៅថ្ងៃទី21ខែមិនិលឆ្នាំ2021ថាសកម្មភាពរបស់ប៉ូលីសក្នុងការបង្រ្កាបក្រុមបាតកោគឺស្របទៅតាមច្បាប់អន្តរជាតិកម្លាំងប៉ូលីសក៏បានចាប់ខ្លួនបាតកោ20នាក់ផងដែរដែលបំពានច្បាប់ជួបជុំគ្នានៅទីសាធារណៈលោកភីយេតថាជីស្នងការរងកម្លាំងប៉ូលីសថៃបានឲ្យដឹងថាអំពេញហឹងសាដែលកើតចេញអំពីក្រុមបាតកោនិងកម្លាំងប៉ូលីសការ២ត្រួតសម្បត្តិសាធារណៈចំណាយឯក្រុមបាតកោមកទល់នឹងពេលនេះមិនទាន់មានការលើកឡើងអ្វីជំវិញទេ ហេតុការណ៍ខាងលើនេះនៅឡើយទេកម្លងមកថ្មីថ្មីនេះក៏មានបត្តកប្រឆាំងនឹងរដ្ឋាភិបាលរបស់នយោជរដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចារបណ្ដាលឲ្យមនុស្សចំនួន20នាក់បានរងរបួសក្រុមបត្តកប្រឆាំងទៅនឹងរដ្ឋាភិបាលរបស់នយោជរដ្ឋមន្ត្រីថៃបានចាប់ផ្ដើមនៅដើមឆ្នាំ2020 ក្រមបតតកោបានចាប់ប្រកាន់របបរាជានិយមបានព្យាយាមពង្រឹកអំណាចក្រោយការបោះឆ្នោតដល់ឆ្នាំ2019ហើយនាយករដ្ឋមន្ត្រីប្រយុទ្ធចាន់អូចាគឺជាអ្នកគាំទ្រនៅសកម្មភាពទាំងអស់នោះនៅថ្ងៃទី21ខែមីនារាជវង្សថៃបានបដិសេធនៃការវិភាគពីការធ្វើបតតកម្មប្រឆាំងជាមួយគ្នានោះផងដែររដ្ឋាភិបាលថៃបានកោតទោសយ៉ាងខ្លាំងដល់ការរិះគន់ព្រះមហាក្សត្រគឺជាការខុសច្បាប់មិនស្របទៅតាមច្បាប់ទូឡើយប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីងាកនាំអារម្មណ៍បងប្អូន តាមដានស្ដាប់នៅព្រឹត្តិការណ៍មួយទៀតឯនេះវិញនៅសហរដ្ឋអាមេរិកបពវត្តអាស៊ីនៅអាមេរិកនាមគ្នាសម្រុកទៅទីញកំព្លើងដើម្បីចុកការពីខ្លួនក្រោយពីមានការរើអាងក្រុមជនជាតិអាស៊ីរស់នៅក្នុងទឹកដីរបស់អាមេរិកមានអារម្មណ៍ថាខ្លួនមិនមានសុវត្ថិភាពដូចការពីមុនឡើយដោយពេលនេះពួកគេបាននាំគ្នាសម្រុកទៅទីញកំព្លើងដើម្បីចុកការពីខ្លួនតាមសារព័ត៌មាន Frogbase បានដកស្រង់ប្រភពព័ត៌មានពីហាងលក់កំព្លឿងឲ្យដឹងថាក្រុមជនជាតិអាស៊ីបាននាំគ្នាទៅទីញកំព្លឿងបានកើនម្លើងខ្ពស់លោក Jimmy Goo មកចាស់ហាងលក់កំព្លឿងនៅក្នុងទីក្រុងញូវយ៉កនៃសហរដ្ឋអាមេរិកបានដឹងថាពីមួយថ្ងៃទៅមួយថ្ងៃមានជនជាតិអាស៊ីទៅទីញកំព្លឿងកាន់តែច្រើនក៏ដូចជាស្វែងយល់អំពីកំព្លឿងកន្លងមកខ្ញុំមិនដ ਾਇ ឃើញវត្តធម៌ប្រើប្រាស់កំព្លឿងនោះឡើយនៅក្នុងសហគមន៍អាស៊ីប៉ុន្តែក្រោយពេលដែលកូវីដបានទុះឡើងអំពើហឹង្សាបានសម្ដៅទៅលើក្រុមជនជាតិអាស៊ីដែលជា តាទាំងនោះហើយទៅបានជាបរដ្ឋអាស៊ីនាំគ្នាទៅទិញកំភ្លើងដើម្បីទុកការពារខ្លួនលោកគុងបានបន្តទៀតថាតួលេខលក់កំភ្លើងរបស់ក្រមហ៊ុនលោកបានកានឡើងទ្វេដងក្នុងពេលដែលផ្ទុះ Covid-19 ក្រៅពីកំភ្លើងជនជាតិអាស៊ីក៏បានទិញបំពង់បាញ់អូស្មန်បង្ហូរទឹកភ្នែកដើម្បីការពារខ្លួនផងដែរតាមរបាយការណ៍ស្រាវជ្រាវរបស់ក្រមអ្នកជំនាញមកពីមហាវិទ្យាល័យកាលីហ្វ័រញ៉ាបានបញ្ជាក់ឲ្យឃើញផងដែរថាបတ်លំមឺសម្ដៅទៅលើក្រមជនជាតិអាស៊ីបានកើនឡើងរហូតដល់ទៅ145 %ក្នុងឆ្នាំ2020ការស្អប់និងការរើអាងជំនិត្តអាស៊ីបានចាប់ផ្ដើមនៅខែមិថុនានិងខែមេសាឆ្នាំ2020ពេលដែលជំងឺ COVID-19 ត្រូវបានអង្គការសុខភាពពិភពលោកប្រកាសថាជាជំងឺសកលចំណាយបុគ្គលិកលក់កំភ្លើងនៅក្នុងហាងមួយនៅក្នុងទីក្រុង Washington បានលើកឡើងផងដែរថាយើងមានអន្តរតិជនដើមកំណើតអាស៊ីកានឡើងខ្ពស់ដោយពួកគាត់បានទីញកំភ្លើងដោយសារតែ COVID-19 ដោយអង្គភាពហឹងសាដោយសារតែការគម្រាមកំហែងបំផ្លាញហាង ឡើងទ្រពសម្បត្តិរបស់ពួកគេទៅគាត់សម្រាប់ចិតទិញកំភ្លើងទុកការពារខ្លួនលោកធីមហេលីអគ្គនាយកក្រមហ៊ុនលក់កំភ្លើងនៅក្នុងទីក្រុងមួយនៃសហរដ្ឋអាមេរិកបានឲ្យដឹងថាមួយថ្ងៃមួយថ្ងៃមានជនជាតិអាស៊ីរហូតដល់5ទៅ6នាក់ទៅទិញកំភ្លើងដែរការពីមុនក្នុងមួយខែមួយខែមានតែ2ទៅ3នាក់តែប៉ុណ្ណោះនៅឆ្នាំ2020មានពរដ្ឋទៅទិញកំភ្លើងដល់ទៅ8ក្បៀស4លាននាក់ចំណែក FBI បានបញ្ជាក់ផងដែរថាមានពរដ្ឋជនចិត្ត40លាននាក់ត្រូវបានស្នើសុំអនុញ្ញាត បានដើម្បីប្រើប្រាស់កម្ពើងស្របច្បាប់នៅក្នុងឆ្នាំ2020 ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសម្រាប់ក្រុមការងារវ៉ាវដែលផ្ដល់ជូនតែការលោកអ្នកនៅប្រតិកម្មព័ត៌មានអន្តរជាតិសម្រាប់ពេលនេះសូមស្លេសត្រឹមប៉ុណ្ណេះសិនសូមប្រិយមិត្តរងចាំតាមដានស្ដាប់នៅប្រតិកម្មព័ត៌មានអន្តរជាតិដែលមានជាបន្តបន្ទាប់ទៀតបងប្អូនចង់ទទួលបាននៅប្រតិកម្មព័ត៌មានអន្តរជាតិទាន់ហេតុការមិនចាំបាច់ពិបាកស្វែងស្វែងរកដោយខ្លួនឯងលោកអ្នកគ្រាន់តែចុចទៅលើប៊ូតថាសាប់ស្ក្រៃបនិងសញ្ញារូបគណ្ដឹងនៅក្បែរនោះសម្រាប់ប្រិយមិត្តដែលប្រាថ្នាប្រាស់ភាសាខ្មែរចិញ្ចៀនលោកអ្នកគ្រាន់តែចុចទៅលើប៊ូតថាជីវនិងសញ្ញារូបគណ្ដឹងនៅក្បែរ លោកដូចគ្នានោះលោកអ្នកនឹងទទួលបាននៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិដោយមិនចាំបាច់ស្វាស្វែងរកដោយខ្លួនឯងនោះទេក្រៅពីដែលក្រុមកាងាវខ្ញុំអាប់ឡូតចូលទៅនិង load ចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកដោយស្វ័យប្រវត្តក្រុមកាងាវយើងខ្ញុំមាន channel YouTube ជាច្រើនដែលផ្ដល់ជូននៅអត្ថប្រយោជន៍ទៅកាន់លោកអ្នកដល់សម្បូរបែបដូចជាអត្ថប្រយោជន៍នៃមុខជំនាញទូតទាំងសកលលោកនិយាយអំពីរឿងផ្លែកផ្លែកជំនាញពិភពលោកផ្ដល់ជូននៅជំនឿឥតព្រំដែននៅក្នុងស្រុកខ្មែរតាំងពីបុរាណរហូតដល់បច្ចុប្បន្នផ្ដល់ជូន តើការ lookup អ្នកនៅនីតិសុខភាពសកលផ្ដាល់ជូនតើការ lookup នៅដំណើរកម្សានទូតទាំងពិភពលោកតាមរយៈការណំបរំ lookup ទៅជួបជាមួយនឹងដំបានទេសចរជាច្រើនផ្ដាល់ជូនតើការ lookup លោកស្រីប្រយាប័នអ្នកស្ដាប់នៅនីតិនីតិសាសំកកផ្ដាល់ជូននៅប្រតិការព័រមីនចិត្តដល់ទនហេតការនៅក្នុងស្រុក នៅប្រទេសកម្ពុជាយើងបច្ចុប្បន្នផ្ដល់ជូនទៅការលោកអ្នកនៅគំនិតអបរំក្នុងការលើកទឹកចិត្តសម្រាប់អ្នកដែលបាត់បងទំនុកចិត្តលើខ្លួនឯង Channel YouTube ទាំងអស់នេះក្រុមការងារវ៉ាវខ្ញុំទាំងអស់គ្នាបានដាក់នៅខាងក្រោម Link Description សម្រាប់លោកអ្នកដែលចង់ចូលទៅទស្សនាឬក៏តាមដានស្ដាប់នោះលោកអ្នកគ្រាន់តែចុចទៅលើសញ្ញាប្រួញតូចមួយនៅខាងស្ដាំដៃផ្នែកខាងក្រោមនោះលោកអ្នកអស់ទៅលើនឹងឃើញនៃការរៀបចំការផ្ដល់ជូនទៅតាមចំណងជើងនេះមួយនេះមួយលោកអ្នកគ្រាន់តែចុចទៅលើចំណងជើងដែលលោកអ្នកចង់ទទួលបាននៅជា នៅនោះនឹងលូតចូលទៅក្នុង channel ដ៏ automatic តែម្ដងលោកអ្នកនឹងតាមដានទស្សនានិងរីករាយជាមួយនឹងរឿងរ៉ាវផ្លាច់ផ្លាច់ជាច្រើននិងរឿងមួយចំនួនទៀតនៅក្នុង channel ទាំងនោះជាក់ជាមិនខានសូមអរគុណចំពោះការគ្រប់ត្រួតតាមដានរបស់អស់លោកអ្នកតាំងពីដើមរហូតដល់ទីបច្ចុប្បន្នក្រុមការងារខ្ញុំទាំងអស់គ្នានឹងវិលត្រឡប់មកជួបលោកអ្នកវិញនៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិបន្តបន្តទៀតសូមអរគុណសូមជម្រាបលា